17 17 Pro Pro Max អីហ្នឹងមកធ្វើធ្វើសម្ញែងលើកអីអញ្ចឹងអញ្ចឹងខ្ញុំថានឹងសំគេឆក់មែនស្អីៗខ្លះគឺសំគេឆក់មែននៅសម្ញែងឲ្យអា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 ទូរស័ព្ទខ្លះសឹកបងមលូទៀតបងប្អូនមិនមិនធម្មតាទេស្រមមកតម្លឹងពីរតម្លឹងអីម្ដងលេចប៉ុសប៉ិនកូនដៃឡើងធ្លាក់មកស្របតោស្អីណាបច្ចេកវិទ្យាអូខ្លាំងណាស់នោះហើយអានោះអានោះអានោះងាប់ហ្មងអានោះបើសិនជាមិននេះគឺអាចងាប់បើមិនដាច់ដល់ងាប់ហ្មងអូហើយដូចលក្ខណៈដូចយើងនិយាយថាដូចឆ្កែអញ្ចឹងអូដូចគេតាក់ឆ្កែអញ្ចឹងគេតាក់ឆ្កែមកអញ្ចឹងគេបាន17គេនៅលើអូអញ្ចឹងអញ្ចឹងឲ្យជិះម៉ូតូគេមិនដឹងអង្គុយលើម៉ូតូអញ្ចឹងគេនៅស្អីចឹងចឹងចឹងគេនៅ chat នឹងបងប្អូនគេ chat មកមកឲ្យទេមកមិនដឹង chat មួយប្រុសខ្លាច់ប្រុសថាតបយឺតអីចឹងណានៅនៅចឹងខ្លាច់ប្រុសតបបងយឺតឃើញតបងាកឯងទៅណាលែ chat មួយគេមែនភ័យលេងប្រឹងតបឲ្យលឿនខ្លាចប្រុសអន់ចិត្តពេលពេលខ្លះអាណិតឃើញគេឆក់បែកមុខឯងមាត់ឲ្យយ៉ាស់មុខមាត់ឲ្យយ៉ាស់អស់លេងដួលដួលបោកក្បាលឲ្យអស់ទៅកាច់បកិន4 10ត្រឡប់ខាតការងាររាប់ខែដោយសារតែរឿងសញ្ញែងហ្នឹងថ្ងៃហ្នឹងខ្ញុំចាប់អារម្មណ៍រឿងចោលឆក់បងប្អូនវាចោលឆក់ឆក់ឆក់ពេកហើយឆក់ឆក់ច្រើនណាស់ឆក់សាហាវតែសារបងបងនោះលក្ខណៈថាយេបងបងចោលចោលសាហាវសាហាវមែនទែនឆក់លក្ខណៈក្មេងៗពេកបងប្អូនលក្ខណៈថាវាក្មេងៗពេកហើយក្មេងៗហើយស្អាតស្អាតណាមិនជាអាក្រក់ទេមិនជាលក្ខណៈអាក្រក់មុខមាត់សមនឹងនឹងនេះមុខមាត់សមនឹងធ្វើចោលវាអត់សមក្មេងៗអាយុមកខ្លះ5 6 10ក្មេងៗមែនតើលេងហ៊ានចេញឆក់វាស្មារតីវាខ្លាំងខ្លាំងណាស្មារតីវារឹងមាំណាស្មារតីពួកបងបងខ្លាំងខ្លាំងមិនមិនធម្មតាទេបើយើងអស់យើងមិនហ៊ានទេអស់យើងឲ្យតែហ៊ានទៅចេញឆក់មិនភ័យតែពួកនោះអត់បានទេក្មេងៗសោះហើយសាហាវសាហាវម៉េចបាទថាអត់អត់បានទេលេងចេញឆក់ឯងទាំងស្រស់ស្រស់មកខ្សែកឬក៏ទូរស័ព្ទវាឆក់ទាំងស្រស់ស្រស់ហើយកន្លែងខ្លះយើងយើងខឹងយើងបន្ទោសចោលយើងជេរអាចោលហ្នឹងប៉ុន្តែពេលខ្លះយើងយើងថាមិនគួរបន្ទោសចោលទេពេលខ្លះយើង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 បន់ថាសមមនុស្សខ្លះសមគេឆក់មែនតែអាហ្នឹងតាមខ្ញុំសង្កេតណាសំញែងសំញែងពេកយ៉ាងណាបើខ្សែកប៉ុណ្ណាណីទៅយើងយើងកុំសើកយើងសើកអាទូទូយើងសើកបើថាស្រីស្រីសើកអាខ្សែកធំធំអាក្រក់ណាបងបងប្អូនគិតដូចខ្ញុំអត់បងបងប្អូនអ្នកកំប៉ុងមើលហ្នឹងមានអ្នកណាគិតដូចខ្ញុំអត់សម្រាប់ស្រីស្រីសើកខ្សែកធំធំគឺអាក្រក់ណាស់ខ្សែកតែសើកធំពេកស្រីស្រីគឺអាក្រក់ណាស់ហើយចោលវាឆក់ហ៊ានឆក់ភាកច្រើនគឺឆក់ស្រីស្រីបងប្អូនសង្កេតមើលទៅវាមិនសូវហ៊ានឆក់ប្រុសប្រុសទេលក្ខណៈថាបើប្រុសប្រុសវាវាឆក់វាតានីដល់បានលក្ខណៈវាឆក់តានីដល់បានឧទាហរណ៍បើទូរស័ព្ទប្រហែលអញ្ចឹងវាឆក់ម៉ាត់ឲ្យបានហ្មងតែខ្សែកស្អីប្រុសប្រុសវាមិនសូវហ៊ានឆក់ទេវាខ្លាចវាដឹងមើលប្រុសវាអាចថាកម្លាំងប្រវាយបន្តប់អីជាមួយវាអញ្ចឹងណាអាចស្មារតីរឹងលះអញ្ចឹងអាចប្រវាយបន្តប់ជាមួយវាបានដូច្នេះវាឆក់តែស្រីស្រីទេនឹងអារឿងខ្សែកហើយទូរស័ព្ទប៉ុន្តែវាឆក់វាធានាដឹងឲ្យបានណាប៉ុន្តែបើសិនជាមិនបានវាអាចភ្លាត់អាចដួលបកាច់បកិនអាចគេចាប់គក់វាតែប៉ុណ្្នឹងណារឿងចោលឆក់ប៉ុន្តែអ្វីដែលខ្ញុំចង់និយាយថាពេលខ្លះយើងកុំបន្ទោសចោលដូចចាស់ចាស់គាត់និយាយថាប្រហែសបាត់ប្រយ័ត្នវាគង់ទុកប្រហែសទុកចោលក្រៅប្រហែសលួចហើយអាទ្រឹស្ដីមកដល់រាល់ថ្ងៃវានៅតែត្រឹមត្រូវបងប្អូនអត់ទាន់ខុសទេទ្រឹស្ដីចាស់បុរាណយើងហ្នឹងប្រហែសបាត់ប្រយ័ត្នគង់ហ្នឹងគឺនៅតែត្រឹមត្រូវខ្ញុំសង្កេតមើលឃើញថាឲ្យតែនេះឲ្យតែមានស្អីគឺសម្ញែងហ្មងស្រីស្រីហ្នឹងដឹងថាខ្លួនយើងកម្លាំងវាទុនខ្សោយកម្លាំងវាទុនខ្សោយបើយើងជិះឡានអត់អីទេបើស្រីស្រីគាត់មានឡានជិះនៅក្នុងឡានអាហ្នឹងវាវាមិនសូវហានិភ័យទេបើវាចង់ទៅដាក់ថ្នាំឬក៏ចង់ទៅឆក់វាវាវាហានិភ័យតិចសម្រាប់គេអ្នកជិះក្នុងឡានតែបើម៉ូតូគឺហានិភ័យមែនតើវាមកដាក់ថ្នាំមិនបានវាវាឆក់ហ្នឹងហើយវាមិនបានចូលមកចិត្តយើងដើម្បីដាក់ថ្នាំទេវានៅប្រជុំជួនរឿងរឹសច្រើនតែវាឆក់ខ្សែកទូរស័ព្ទអាហ្នឹងរឿងស្រីស្រីជិះម៉ូតូប្រុសប្រុសក៏ដោយគាត់គាត់ប្រុសប្រុសវាមិនសូវហ៊ានឆក់វាបើវាឆក់វាលក្ខណៈវេទនាច្បាស់ច្បាស់ច្បាស់តែបើវាឆក់តែបើមិនច្បាស់វាអត់ឆក់ទេតែបើស្រីស្រីមើលមើលវាឆក់វាអត់ខ្លាចទេវាស្រីស្រីវាកម្លាំងលក្ខណៈថាស្រីស្រីកម្លាំងគាត់រៀងខ្សោយរៀងទន់ខ្សោយអញ្ចឹងវាវាក៏ឆក់ម៉ាត់ហ្នឹងទៅបើថាប្រវាយបន្តក៏មិនឈ្នះវាដែរបើអញ្ចឹងបើមិនថាខ្សែកវាធំវាអត់ដាច់ណាបើខ្សែកធំវាអត់ដាច់ណានៅប្រវាយបន្តមកដួលបែកមុខបែកមាត់គ្រោះថ្នាក់យើងហ្នឹងអញ្ចឹងមិនថាស្រីស្រីកុំកុំលក្ខណៈ កុំកុំនេះពេកកុំសញ្ញាញពេកកុំចូលចូលឬមកអួតបង្អួតគេអត់មានអ្នកណាទៅសើទេខ្ញុំអត់សើទេឃើញឃើញខ្សែកធំធំលេខប៉ុណ្ណាណៃសើកនោះហើយលេខទូរស័ព្ទវាសិន17 10អីហ្នឹង17 17 Pro Pro Max អីហ្នឹងមកធ្វើធ្វើសញ្ញាញលើកឲ្យធ្វើធ្វើចេះគេកាន់គេធ្វើលើកធ្វើធ្វើចឹងធ្វើអញ្ចឹងអញ្ចឹងខ្ញុំថានឹងសំគេឆក់មែនស្អីស្អីខ្លះគឺសំគេឆក់មែននៅសំញែងឲ្យអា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 ទូរស័ព្ទខ្លះសបងមលូទៀតបងប្អូនមិនមិនធម្មតាទេ17 Pro Max 17 Pro អីហ្នឹងស្រួលបងមលូទៀតអ្នកខ្លះប៉ុន្តែសំញែងប៉ុន្តែជួយចូលចំណាយឲ្យអ្នកខ្លះគេមានលុយតិចដាច់មែនប៉ុន្តែចូលលើកបង្ហាញធ្វើស្អីឲ្យប្រយ័ត្នតិចទៅដឹងអារបស់ហ្នឹងរបស់គាត់ភ្នែកចោលតែ16 17ហ្នឹងដល់គាត់ភ្នែកចោលហើយហើយនឹងខ្សែកហ្នឹងខ្សែកធំធំហ្នឹងហើយអាករណីមួយករណីនេះបងប្អូនឆក់ចោះឆក់ដែរហើយខ្សែកខ្ញុំសង្កេតឃើញថាស្រីស្រីសើកខ្សែកតែតែសើកខ្សែកធំគឺអាក្រក់មកអាក្រក់មើលមើលទៅមើលអត់យល់ទេមើលអាក្រក់មកហើយបងប្អូនណាមានកំណត់ដូចខ្ញុំសម្រាប់បងប្អូនស្រីស្រីគឺសើកខ្សែកតូចស្អាតអាហ្នឹងចំពោះខ្ញុំភ្នែកខ្ញុំមើលឃើញអញ្ចឹងហើយបងប្អូនគាត់ហ្នឹងសើកអាធំមិនស្អាតសើកអាធំចំបង្អួតគេអីអាហ្នឹងខ្ញុំអត់ដឹងទេតែបើថាយាយយាយចាស់ចាស់ហ្នឹងក៏គាត់សើកអាធំសក់មែនយាយយាយនឹងចាស់ចាស់តែគាត់សើកអារឿងធំរឿងជ្រែកខ្លួនហ្នឹងទៅអាហ្នឹងរឿងសំរឿងលយរបស់គាត់មានកង្វល់មានជៀនអីទៅសម្រាប់មនុស្សចាស់សើកអារឿងធំតិចសំប៉ុន្តែបើសម្រាប់ក្មេងស្រីស្រីកុំសើកអាធំទី1គាត់ភ្នែកចោលទី2គឺអត់ស្អាតមើលទៅអាក្រក់មើលហើយបើមនុស្សប្រុសក៏ចឹងដែរមនុស្សមនុស្សប្រុសគាត់សើកអាពេលខ្លះលុយសើកគឺធំពេកអាហ្នឹងគេចង់បង្អួតគេគេចង់បង្ហាញសាច់ដុំគេលុយស្រមតម្លឹងពីរតម្លឹងអីមិនដឹងលុយប៉ុប៉ុនកូនដៃឡើងធ្លាក់មកស្របតោស្អីណាបច្ចេកវិទ្យាអូខ្លាំងណាស់នោះហើយអានោះអានោះអានោះងាប់ហ្មងអានោះបើសិនជាមិននេះគឺអាចងាប់បើមិនដាច់ដល់ងាប់អូហើយដូចលក្ខណៈដូចយើងនិយាយថាដូចឆ្កែអញ្ចឹងអូដូចគេតាក់ឆ្កែអញ្ចឹងគេតាក់ឆ្កែមកអញ្ចឹងវាធំពេកលើប៉ុនកូនដៃនោះប៉ុន្តែវាចោលវាចេះអាធំធំហ្នឹងបើស្អីស្អីបានវាឆក់អាធំធំនោះហើយបើសិនជាប្រុសប្រុសវាអត់ឆក់ទេវាចេះវាឆ្លាតណាស់វាមិនមែនចេះឆក់ឃើញប្រុសប្រុសចេះឆក់ទេវាខ្លាចមិនដាច់មិនដែរខ្លាចប្រវាយបន្តតោងជាមួយវាធ្លាក់វាពីលើម៉ូតូមកគ្រោះថ្នាក់បោកក្បាលអីវាដែលវាចេះវាឆ្លាតណាស់បាទឃើញអាធំធំហើយនឹងមនុស្សប្រុសវាអត់ឆក់ទេហើយប៉ុន្តែបើករណីវាហ៊ានឆក់គឺនឹងអូសដូចឆ្កែអញ្ចឹងអានឹងនិយាយតាមស្មោះត្រង់ចាស់ចាស់គាត់ចូលចិត្តសឹកអាធំធំអូសដូចឆ្កែដូចលក្ខណៈចោលតាក់ឆ្កែចោលតាក់ឆ្កែគឺគឺដូចគ្នាអត់ខុសទេអូសរយនៅប្រហែលម៉ែត្រដាច់ទេអាហ្នឹងបើថាវាធំធំពេកហើយទូ30ចិត្តក៏ចឹងដែរស្រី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 ក៏ចូលចិត្តណាអានេះលើកចឹងលើកចឹងអញ្ចឹងនេះគេបាន17គេនេះលើកអូសចឹងចឹងឲ្យជិះម៉ូតូគេមិនដឹងអង្គុយលើម៉ូតូចឹងគេនេះធ្វើចឹងចឹងចឹងគេនេះ chat នឹងអាអាបងប្អូនគេ chat មកមកឲ្យទេមកមិនដឹង chat មួយប្រុសខ្លាចប្រុសថាតបយឺតអីចឹងណានៅនៅចឹងខ្លាចប្រុសតបបងយឺតឃើញតបងាកឯងទៅណាលែ chat មួយគេមែនភ័យលេងប្រឹងតបឲ្យលឿនខ្លាចប្រុសអន់ចិត្តសង្ស័យចឹងនៅសម្ញាអង្គុយលើម៉ូតូនៅចឹងនៅចឹងនៅចឹងហើយដល់ពេលគេឆក់ដួលប្រកាច់ប្រកិនទៅខឹងចោលជេរចោលពេលខ្លះខ្ញុំបនឲ្យឆក់ខ្លះដែរហ្នឹងបាទសម្ញាញពេកពិសេសសម្ញាញពេកហើយបើថាចោលចង់ឆក់មកឆក់របស់ខ្ញុំមកនេះ A94 នេះឃើញ A94 នេះ Oppo A94 យកទៅលក់បានឯង50000លក់ឯងឆក់ឯងចោលមកឆក់អញតែឯងឆក់ដល់មកចង់ឆក់ថ្ងៃប្រកែមកឆក់មក A94 អញ្ចឹង Huawei នេះ Huawei ទិញ20រៀលឆក់ឯងថាបើបើថាពេលខ្លះអាណិតផងអស់សំណោចផងពេលខ្លះបងប្អូនពេលពេលខ្លះអាណិតឃើញគេឆក់បែកមុខឲ្យមាត់ឲ្យយ៉ាស់មុខមាត់ឲ្យយ៉ាស់អស់លេងដួលដួលបោកក្បាលឲ្យអស់ទៅកាច់បកិន4 10ត្រឡប់ខាតការងាររាប់ខែដោយសារតែរឿងសញ្ញាញហ្នឹងអាចខាតការងារអ្នកខ្លះលេងខាតការងារពី3ខែបងប្អូនមិនមែនធម្មតាទេដោយសារតែអាសញ្ញាហ្នឹងរឿងសញ្ញាហ្នឹងបាត់របស់ហើយគ្រោះថ្នាក់ទៀតបាត់របស់គ្រោះថ្នាក់ខាតការងារអាហ្នឹងរឿងសញ្ញាវាអត់មានអីលទ្ធផលល្អទេសូម្បីតែការអប់រំក៏គេនិយាយចឹងដែរគេណែនាំយើងកុំឲ្យសញ្ញាពេកបើយើងនឹងវាចង់សញ្ញាខ្លួនឯង ខ្លាចគេមិនដឹងថាមានទូរស័ព្ទល្អប្រើខ្លាចគេមិនដឹងថាខ្សែកវាធំមានលុយច្រើនស្អីស្អីសឹកខ្សែកតូចតូចឆ្មានឹងស្អាតអានេះចិត្តខ្ញុំខ្ញុំឃើញស្អីស្អីសឹកខ្សែកតូចតូចឆ្មាឆ្មាគឺខ្ញុំថាស្អាតហើយតែឃើញស្អីណាសឹកខ្សែកធំធំមើលទៅហីអាក្រក់មើលម៉េះខ្សែកអាក្រក់មើលម៉េះដល់ពេលសឹកមនុស្សស្រីនៅក្មេងឲ្យសឹកខ្សែកធំអាក្រក់មើលណាមែនទេអត់ដូចយាយយាយទេបើយាយយាយក៏សឹកខ្សែករឿងធំលក្ខណៈប្រហែលជាប៉ិនដើមធុកឬក៏ប៉ិនចុងចង្កឹះអីអាហ្នឹងមើលទៅរឿងរឿងស្អាតរបស់គាត់មែនណាយាយយាយអាហ្នឹងយើងសង្កេតមើលតែបើតាតាគាត់មិនសូវឃើញសើកធំទេលក្ខណៈថាបើពូពូគាត់សើកសើកធំលក្ខណៈពូពូអញ្ចឹងតាលក្ខណៈគាត់រៀងសើចាស់សើក្មេងណាលក្ខវ័យរៀងជ្រេបន្តិចអាហ្នឹងគាត់សើកអាធំធំតែរឿងតាតាចាស់ចាស់គាត់មិនសូវកម្រឃើញសើកអាធំរឿងឡើងតែចាស់ហ្នឹងប្រភេទចាស់ណង់ចាស់ណង់ឬចាស់ព្រើលចាស់ណង់ចាស់ព្រើលអាហ្នឹងបងអួតស្រីក្មេងទៅបងអួតក្មេងៗណាគេលោកបានកំមុំកំមុំបានមេម៉ាយម៉ាយណាមើលឃើញអញ្ចឹងណាអាហ្នឹងគាត់ចាស់ព្រើលគាត់ចាស់ណង់អីគាត់គាត់នេះហើយគាត់បង្ហាញហើយតែចាស់ត្រឹមត្រូវអត់ទេកម្រកម្រឃើញចាស់ត្រឹមត្រូវសើកអាប៉ុនប៉ុនកូនដៃប៉ុនព្រាមដៃអត់សូវមានទេអាហ្នឹងខ្ញុំគាត់ចាប់អារម្មណ៍ប៉ុណ្ណឹងបងប្អូនខ្ញុំចង់សោចផងទីមួយអាណិតឃើញបាច់មុខបាច់មាត់ហើយខាត់ការងាររាប់ខែប៉ុណ្ណឹងចូលដេបាច់មុខបាច់មាត់ហើយមុខមាត់អត់ដូចដើមវិញទេធ្វើមិនកុំដូចដើមទេបើយ៉ាប៉ុណ្ណាណីហ្នឹងឡើងនេះអូយកវ៉ាំដាច់ឲ្យកពិតច្មោះវិចឡើងវិចច្មោះនេះអស់នឹងប្រហែលត្រឡប់បែកបីមាត់ឡើងហើមហើឡើងស្ទីចបីមាត់ចុយអាណាណីទីអញអូយចប់ហើយចង់មកថាវីដេអូហ្នឹងមានតែប៉ុណ្្នឹងបងប្អូនចាំយើងជួបគ្នាវីដេអូក្រោយទៀត bye bye លាលា។